ក្រុមបាល់ទាត់បេសាយក្រហមមែនឆេស្ទ័រយូណៃតេដបានសម្លឹងមើលឃើញកីឡាករម្នាក់នេះដើម្បីមកជំនួសកន្លែងរបស់ជេដិនសាន់ឆូ បើជូនទៅតាមរបាយការណ៍ដែលបានចេញផ្សាយដោយកាសែតខាស៊ីអូមេកាតូបាននិយាយថានៅពេលនេះក្លឹបបាតូបេសាយក្រហមមែនឆេស្ទ័រយូណៃតេដបានធ្វើការស្វែងរកកីឡាករមកជំនួសកន្លែងរបស់ជេដិនសាន់ឆូខណៈដែលហ្វេដេរីកូឆេសារបស់ក្លឹបបាតូស៊ូវិនទូសគឺជាជម្រើសដំបូងរបស់ពួកគេខណៈនោះក្លឹបបាតូសបង្គងស៊ូវិនទូសបានកំពុងពិចារណាក្នុងការផ្តល់ឲ្យនូវការបន្តគាំទ្ររយៈពេលមួយឆ្នាំទៀតសម្រាប់ឆេសាជាមួយប្រាក់ឈ្នួលប្រមាណ5ល
ប្រមាណ60លានអឺរ៉ូផងដែរគូបញ្ជាព្រះថាកីឡាករ Federico Chiesa បច្ចុប្បន្ននេះកំពុងតែបង្ហាញទម្រង់លីងបានយ៉ាងល្អនារដូវកាលនេះដោយគេអាចរកបានក្របាបញ្ចុះទីបាន4គ្រាប់និងអាចស៊ីបាន1លើកក្នុងការបង្ហាញខ្លួនចំនួន6ប្រកួតកងត្រារបស់គេជាមួយនឹងក្លឹបអត់ស៊ុបង្គង Juventus និងត្រូវផុតកំណត់នៅរដូវក្តៅឆ្នាំ2025កាលកូនចាំទី Manuel Neuer នៅពេលនេះបានវិលត្រឡប់មកចូលរួមវឹកហាត់ជាមួយនឹងមិត្តរួមក្រុមឡើងវិញហើយក្រោយពីទទួលរងនូវបញ្ហារបួសនៅក្នុងគ្រោះថ្នាក់ជិះស្គីកាលកូនចាំទីសញ្ជាតិអាល្លឺម៉ង់ Manuel Neuer គឺជាប្រធានក្រុមរបស់ Bayern Munich បានវិលត្រឡប់មកវឹកហាត់ជាមួយនឹងក្រុមឡើងវិញហើយក្រោយពីអវត្តមានអរិយាពេលប្រមាណ10ខែដោយសារតែបញ្ហារបួសបាក់ជើងនៅក្នុងគ្រោះថ្នាក់នៃការជិះស្គីកាលកូនសញ្ជាតិអាល្លឺម៉ង់វ័យ37ឆ្នាំរូបនេះបានចូលរួមវឹកហាត់ជាមួយនឹងអ្នកចាំទី Sven Eriks និងអ្នកចាំទី Daniel Perret ក៏ដូចជាអ្នកចាំទី2អ្នកផ្សេងទៀតនៅក្នុងក្រុមរួមទាំងកីឡាករនៅក្រៅក្រុមកាលពីថ្ងៃទី29ខែកញ្ញាឆ្នាំ2023មែនទែនតែ Manuel Neuer បានឈ្នះជើងឯក Bundesliga 11លើកជាមួយនឹង Bayern Munich បានរងរបួសតាំងតាពីខែធ្នូឆ្នាំ2022មកម្លេះ Neuer ដែលបានឈ្នះពានរង្វាន់ Champions League 2លើកជាមួយនឹង Bayern Munich ក៏ទទួលបានការវាកាត់ពីការបាក់ឆ្អឹងជើងកាលពីឆ្នាំមុនហើយក៏ត្រូវបានអវត្តមានការប្រកួតដែលនៅសល់នារដូវកាលឆ្នាំ2022-2023 នៅពេលនោះផងដែរ Manuel Neuer ក៏ត្រូវបានគេសន្មតថានឹងត្រឡប់មកវិញនៅដើមរដូវកាលឆ្នាំ2023-2024 ប៉ុន្តែបានទទួលរងនូវការលំបាកមួយផ្សេងទៀតនៅក្នុងការជាសះស្បើយបញ្ហារបួសរបស់គេជុំវិញបញ្ហានេះផងដែរនាយកផ្នែកកីឡារបស់ក្លឹបបាល់ទាត់បាយជើងម្រេចបាននិយាយថានៅពេលនេះនៅសល់តែប៉ុន្មានថ្ងៃទៀតតែប៉ុណ្ណោះមុនពេលដែរ Manuel Neuer អាចជ្រើសរើសឲ្យលេងប៉ុន្តែមិនទាន់ដឹងកាលបរិច្ឆេទជាក់លាក់សម្រាប់ការវិលត្រឡប់មកវិញរបស់គេនោះទេសូមរំលឹកប្រធានថា Manuel Neuer ដែលជួយឲ្យក្រុមបាល់ទាត់ជើងម្រេចអាល្លឺម៉ង់ឈ្នះជើងឯក World Cup ឆ្នាំ2014បានអវត្តមានពីការប្រកួតតាំងតាពីដើមឆ្នាំមកម្ល៉េះបន្ទាប់តែពីគេបានរងនូវបញ្ហារបួសផ្នែកជើងរបស់គេធ្ងន់ធ្ងរដោយការជួបគ្រោះថ្នាក់នៃការជិះស្គីក្លឹបបាល់ទាត់ហុងក្រូមលីវើពូលនៅពេលនេះបានសម្លឹងមើលឃើញខ្សែប្រយុទ្ធមួយរូបរបស់ក្លឹបបាល់ទាត់បូរីសដេម៉ាន់ដែលចូលមកចូលរួមនៅក្នុងក្រុមនីតិផ្សិតដដូននៅពេលខាងមុខបើយោងទៅតាមការចុះផ្សាយរបស់កាសែត Sport Beat បានឲ្យដឹងថានៅពេលនេះក្លឹបបាល់ទាត់ហុងក្រូមលីវើពូលដែលដឹកនាំដោយគ្រូបង្វឹកលោកយូហ្គិនក្លបអាចនឹងត្រូវចំណាយទឹកប្រាក់យ៉ាងតិចណាស់គូខ្ទង់60លានអឺរ៉ូសម្រាប់កីឡាករ Daniel Malen របស់ក្លឹបបាល់ទាត់បូរីសដេម៉ាន់កាលកុខ្សែប្រយុទ្ធសញ្ជាតិហូឡង់រូបនេះបានតាកទាញនៅក្រសែភ្នែករបស់ក្លឹបបាល់ទាត់នៅតំបន់អឺរ៉ុបជាច្រើនក្រោយពីគេអាចរកបានក្របាល់បញ្ចុះទី3គ្រាប់ក្នុងការបង្ហាញខ្លួន5ប្រកួតដំបូងនៅក្នុងក្របខ័ណ្ឌ Bundesliga នៃរដូវកាលនេះគូបញ្ជាប្រធានថាក្រុមបាល់ទាត់ហុងក្រូមលីវើពូលបានបង្ហាញការចាប់អារម្មណ៍ទៅលើកីឡាកររូបនេះចាប់តាំងពីគេមិនទាន់បានចូលរួមជាមួយនឹងក្លឹបបាល់ទាត់ Borussia Dortmund មកម្លេះហើយនៅពេលនេះគ្រូបង្វឹកលូជូហ្គិនក្លបបានចាត់ទុកកីឡាកររូបនេះគឺជាអត្ថិភាពដំបូងរបស់ខ្លួនសម្រាប់ទីផ្សារដូវកីឡាករនាពេលខាងមុខដើម្បីជាការពង្រឹងដំណើរប្រយុទ្ធរបស់ខ្លួនឲ្យកាន់តែមានភាពមុតស្រួចបន្ថែមទៀត